ជំរាបសួរអ្នកទាំងអស់គ្នាសួស្តីបងស្រីនៅនិពន្ធរតនានិងខ្ញុំមកធ្វើវីដេអូដើម្បីយកទៅចូលរំប្រកួតក្នុងការយករង្វាន់កន្ត្រាក់សុភាពពីបងស្រីហើយក្នុងថ្ងៃនេះដែរខ្ញុំនឹងអានរឿងសំណាក់អនុស្សាវរីយ៍ដែលជាស្នាដៃនិពន្ធរបស់បងស្រីតែម្ដងខ្ញុំនឹងជ្រើសរើសយកភាគទី3ពីទំព័រទី114ដល់ទី113យកមកអានដូច្នេះកុំឲ្យអ្នកទាំងអស់គ្នាក៏ដូចជាបងស្រីរតនារងចាំយឺតតោះស្ដាប់ខ្ញុំអានទាំងអស់គ្នាណា ភាគទី3សំណាក់អនុស្សាវរីយ៍8ឆ្នាំមកហើយដែលនារ៉ាត់បានផ្ញើជីវិតនៅលើទឹកដីកាណាដា8ឆ្នាំនៅលើទឹកដីប្រទេសដសែនអេកាក្រៅពីការសិក្សានិងការងារច្រើនម៉ោងនាងមិនបានចាប់អារម្មណ៍គិតពីអ្វីទាំងអស់ជីវិតរបស់នាងពេលបិទភ្នែកបើកភ្នែកមានតែការបំពេញសន្យាចំពោះគ្រួសាររបស់នាងប៉ុណ្ណោះមិនអាចធ្វើខុសនឹងប្រពៃណី មកនេះដើម្បីខំរៀនភាសាអនាគតឲ្យបានល្អណាមួយព្រោះតែមិនទាន់បាត់ទៅជួបចំពោះទំនាក់ទំនងត្រីកោលមួយនោះផងនាងមិនដែលសំបីចិត្តថានឹងត្រឡប់ទៅលេងប្រទេសកំណើតវិញឡើយដែលនាងជាកូនស្រីតូចក្នុងគ្រួសារធូរធារទាំងបីទោះនាងមិនត្រឡប់ទៅប្រទេសកំណើតក៏នាងនៅតែអាចជួបជុំគ្រួសារបានណារស់នៅតែមានឱកាសរក្សាផ្ដាច់ខ្លួនពីមិត្តភក្តិទាំងអស់នៅស្រុកខ្មែរនាងធ្វើបែបនេះព្រោះតែនាងខ្លាចក្នុងការទទួលដឹងឮ នៅការពិតមួយដែលនាងមិនតើនាងពិបាកទទួលយកប្រសិនបើមិត្តល្អនៅសងសារពិតជានាងទំនាក់ទំនងដូចវ័យដែលនាងបានកាត់មែននោះទោះជាយ៉ាងណាជីវភាពនៅលើទឹកដីប្រទេសមិនឲ្យនារ៉ាត់ឯកាទាំងស្រុងនោះទេក្រៅពីម្ដាយធំនាងនៅមានមិត្តភក្តិថ្មីដែលជាជនជាតិបរទេសទាំងនោះដែរពួកគេជាមិត្តល្អស្រឡាញ់រាប់អាននាងមិនខុសពីមិត្តនៅស្រុកខ្មែរប៉ុន្មានដែរក្នុងនោះក៏មានកំឡោះបរទេសម្នាក់តាមស្និទ្ធយល់ចិត្តសងសារនាងមិនលឿនថ្ងៃពិធី
មួយនេះភាពស្និទ្ធស្នាលរវាងគេទាំងពីរវាពោះពីមិត្តល្អមកជាស្នេហ៍តែម្ខាងគ្រីស្ទលោកស្នេហ៍ណារ៉ាតតែម្នាក់ឯងដកចិត្តមិនរួចទោះជានាយដឹងថាចិត្តនឹងបេះដូងរបស់ណារ៉ាតនៅតែនឹកនាដល់កម្លាំងកម្ពុជានៅឡើយនាយនៅតែសុខចិត្តចាំនិងចង់ចាំនឹងចង់ធ្វើគ្រប់យ៉ាងឲ្យណារ៉ាតអាចបំភ្លឺសម្រាប់អនុស្សាវរីយ៍មួយនឹងបានការប្រោភាពភ្នាក់ផ្អើលរបស់គ្រីស្ទចំពោះណារ៉ាតក្នុងថ្ងៃកំណើតរបស់នាងពូអានារំភើបវិវិណាស់នាងយំពេលកំពុងអានពន្លកភ្នំភ្លើងទៀននៅលើនំខេតមួយនោះនៅចំពោះមុខបរិបរទេសដែលតាមស្នាមៀននិងមិត្តភក្តិថ្មីថ្មីមួយក្រុមរបស់នាងកំឡុងបរិទេសរស់សង្ហាដែលតាមសំស្នាណារដ្ឋជាចានឆ្នាំឈរញញឹមពេញចិត្តនៅអ្វីដែលគេបានធ្វើសម្រាប់នាងក្នុងថ្ងៃនេះនាងឈមមើលស្នាមញញឹមរបស់ណារដ្ឋដែលមានសង្ឃឹមនាងមិនដែលអស់សង្ឃឹមចំពោះការលះបង់របស់នាងម្ដងណាសោះនេះជាជាថាថ្ងៃមួយការខិតខំប្រឹងទាំងនោះនឹងធ្វើឲ្យនរោរិទ្ធិចិត្តរងបាក់បេះដូងទទួលយកចិត្តស្មោះរបស់នាងមិនខានពិធីជប់លៀងចាក់សពគ្រប់គ្រីស្ទបានឡានជូននរោម្ចាស់បេះដូងត្រឡប់ទៅផ្ទះរបស់នាងវិញនេះបូឡានជាជឿបំណងចង់នៅជាមួយម្ចាស់ចិត្តឲ្យបានយូរបន្តិចទៀតឃើញបរិយាកាសដូចជាស្ងាត់គ្រីស្ទងាកមើលមុខណារ៉ាត់ដែលនៅសងស្នាមញញឹមនៅឡើយនាងតាមសន្ទនា Are you happy dear? កាប់ហើយថានពេលនៅតពីនេះឲ្យនាងខ្មែរទៅមិនលោកទៅចិត្តគ្រូខំបង្រៀនសោះនេះ Chris ញញឹមនាងប្រាំសន្ទនាម្ដងទៀតណារ៉ាត់សប្បាយចិត្តទេចាសប្បាយចិត្តណាស់អរគុណ Chris សម្រាប់ការភ្ញាក់ផ្អើលដ៏ធំសម្បើមនេះហើយតើណារ៉ាត់សប្បាយចិត្តខ្ញុំមានក្តីសុខណាស់ស្អាតមហិមណាស់ណាអមហិមI mean that you are so sweet. ណារ៉ាត់ដែលហៅថាគ្រប់យ៉ាងដែលខ្ញុំធ្វើគឺដើម្បីណារ៉ាត់តែម្នាក់ចូលដល់រឿងទីហើយមែនទេ? Hardway មិនអាចទទួលយកសេចក្តីស្រឡាញ់ពីខ្ញុំបានណារ៉ាត់ក៏នៅនឹងវិសេសម្នាក់នោះទៀតតាមនោះទេសំណួរដោយគេយកបន្លាមកចាក់ចំរបូកចាស់នៃបេះដូងណារ៉ាត់រេបភ្នែកសម្លឹងទៅកញ្ចក់បង្អួចឡានម្ខាងលែងតបតសន្ទនាអ្វីទៀតសោះសូម្បីមួយម៉ាត់ឡានបោយឺតម្ដងមុខផ្ទះនាងបើកទ្វារឡានចោះចេញពីឡានធ្វើមិនដឹងគ្រីស្ទមិនអាចធ្វើអ្វីបានចំពោះកាយវិការសោះក៏ក្រោះរបស់ណារ៉ាត់ចំពោះនាងបានហើយនាងបានត្រឹមអង្គុយពីក្នុងឡានតែមួយដំណើរចាក់ចេញរបស់នាងនាងមិនលាមិនគួរសមអញ្ជើញនាងចូលទៅផ្ទះសម្រាប់ញ៉ាំទឹកដូចរាល់ដងឡើយគ្រីស្ទត្រឹមអង្គុយ
ចាំមើលដល់នរោត្តមទ្វីបទេទាំងអារម្មណ៍អពុយតាមនេះខុសទេដែលសួរនាងមានការត្រាំបែបនេះនេះមិនគួរសួរនាងឲ្យនាងមានសេចក្តីជឿក្នុងថ្ងៃកំណើតនាងទេចំពោះឡានរបស់គ្រីសបោះចេញទៅបាត់នៅសល់តែនរោត្តដែលមានទឹកមុខស្រស់ស្អាតខំដើរមកដល់បន្ទប់កេងខ្លួនកេងផ្ដួលខ្លួនកេងទាំងគ្មានកម្លាំងនរោត្តខំទៅទីសំណួររបស់គ្រីស ព្រោះនាងដឹងថាបេះដូងពេលនេះមិនអាចគិតពីការពិតបាននោះទេបើទោះជាមិនបើទោះជាទៅតែរំភើបរីរៀងមុននេះបន្តិចអារម្មណ៍របស់នាងពេលនេះហាក់ប្រែមកជាឯកាយកថ្ងៃកំណើតខែជាលែងមានន័យមិនគួរគិតមុខឈ្មោះពិសេសអាបានលឺសោះការរំលឹកនោះហាក់ទីនាងឲ្យដល់អនុស្សាវរីយ៍ចាស់ៗទាំងនោះម្ដងទៀត នឹងឈុតសំលៀកបំពាក់គេយប់នាងដើរទៅក្នុងបន្ទប់គេអារម្មណ៍ផ្ដាំច្របូកច្របល់នាងទៅឈោមកបង្អួយសំឡឹងមើលមេតាប្រចាំយប់នេះទៅណាហើយអវតមានរបស់ប្រចាំយប់នេះធ្វើឲ្យនរោត្តមងឹតងល់បេះដូងសូមឈឹងក្នុងស្បែកអតីតកាលនាងដើរមួយមួយទៅបើទូដែកដែលដាក់នៅក្បែរក្បាលគ្រេទាញយកប្រអប់ឈើស្អាតមួយនាងបន្ទាបខ្លួនអង្គុយចុះនៅក្បាលគ្រេសំឡឹងប្រអប់នោះយ៉ាងយូរមុខនាងស្រពោនជាប់ដៃ កំរើកជឿបើប្រអប់ឈើនោះដកយកសម្បត្តិរបស់វិសេសមកអានមួយហើយមានទៀតសេចក្តីសម្បត្តិដែលធ្លាប់ទៅធ្វើឲ្យនាងរំភើបរីករាយពីមុនប្រែជាសំណេរឈឺចាប់ទាញទឹកភ្នែករមៀលស្រក់ប្រដេញនាងពេលនេះអានចប់គ្រប់សម្បត្តិដាក់អដិសង្សារគ្រប់សរសៃឲ្យនាងដៃវាសទឹកភ្នែកជំនិតពណ៌នាងបិទទុកវិញយ៉ាងរៀបរយនៅរកខំដកដង្ហើមធំមួយខ្យល់ហាក់ចង់ច្រាស់ច្រា សំណេរអនុស្សាវរីយ៍ទាំងនោះឲ្យចេញពីការចងចាំរបស់នាងនាងបានឡប់ខ្លួនទៅអង្គុយចាំពីមុខកញ្ចក់សម្លឹងមើលខ្លួនឯងដោយទឹកមុខស្ងប់ស្ងាត់ទឹកភ្នែកនាងនៅមិនចង់ជួបមនុស្សឡើយកែភ្នែកនៅត្រឹមសម្លឹងកញ្ចក់អត់ខ្មិចនាងនិយាយតិចតិចម្នាក់ឯងពួកយើងបែរគ្នាហើយនរោត្តមនៅទឹកមាត់សើមបំពង់កខ្នងដៃជួបទឹកភ្នែកដែលនៅសេសសល់ នាងដកដង្ហើមចេញធំឲ្យវែងមួយខ្ចោទៀតដើម្បីបន្ធូរអារម្មណ៍តានតឹងនាងនេះនាងខំញញឹមដាក់កញ្ចក់ទាំងភ្នែកក្រហមក្រហាយបង្វែរអារម្មណ៍ចេញពីសេចក្តីឈឺចាប់ខំគិតដល់ពិធីជប់លៀងមុននេះដើម្បីបំលំទឹកភ្នែកកុំឲ្យហូរមកទៀតនារោះផ្ដើមមានស្នាមញញឹមស្រស់ថ្លាមកវិញនាងពោលតិចៗលូលោមខ្លួនឯងចេះហើយណាស់ពេលនេះខ្ញុំមានសេចក្តីសុខពីគ្រីស នៅមុខភ្នែកថ្មីរបស់ខ្ញុំជាច្រើនទៀតឬនេះវាហួសហើយមិនអីទេនាងដែលចេញពីកញ្ចក់រំរងទៅទុកដាក់កុំព្យូទ័រយួរដៃនាងទាញកុំព្យូទ័របើកដល់ម៉ាស៊ីនដំណើរការចុចបើកអនឡាញ ក្នុងថ្ងៃគប់កំណើតមុននេះណាមួយនៅដល់ការដែលធ្វើក្នុងសកលកលដាក់គ្រីស្ទេនីជួយមកដល់ផ្ទះលំផងនាងចង់អរគុណគ្រីស្ទជាពិសេសចំពោះ Facebook លោកបានមកព្រមបានបង្ហាញនារោត្តនៅរូបថតនារីម្នាក់ធ្វើឲ្យនាងស្រពិចស្រពិលមិនច្បាស់ថានាងពិតជាស្គាល់គេឬអត់នោះនារោត្តជិះលើរូបថតនឹងចុងទៅមើល profile picture ផ្សេងៗទៀតរបស់នារីម្នាក់នោះដើម្បីឲ្យកាន់តែច្បាស់ថានាងជាអ្នកណា ភាពអាមរងទីអូនោះជានីនោះជានីទេហេតុអ្វីក៏ចែកដល់ម្លេះអោខ្ញុំបានឃើញរូបនាងនៅទីនេះមើលចុះនាងប្លែកខ្លាំងណាស់នាងធំហើយនាងស្អាតខ្លាំងណាស់នារោត្តនិយាយម្នាក់ឯងសុបសុបដែលចិត្តរំលឹកខ្លាំងផងនារោត្តអង្គុយមើលរូបថតនោះជានីផុសនៅលើវ៉ាវរបស់នាងស្គាល់ចុះក្រោមដើម្បីមើលការបង្ហោះចាស់ចាស់របស់ប្អូនស្រីអតីតមិត្តសម្លាញ់យ៉ាងជក់ចិត្ត នារោត្តសិតសៀមម្នាក់ឯងទាំងមុខឈ្មោះជាមួយស្នាមញញឹមតិចតិចនេះក៏អ្នកណានេះអីក៏ឈឺម្ល៉េះមកដូចជាប្រហែលប្រហែលអូវិសេសមានជាការជាពួកគេនារោត្តបានប្រែទឹកមុខផ្លាស់ប្ដូរទៅជាស្លូស្លាងបេះដូងលោកបុត្រូងញ័រអង្ប្រានទឹកភ្នែកប្រាំងសាក់រឹមរឹងញៀងខំទុកស្មារតីហើយញៀងបញ្ជាកុំព្យូទ័រទាំងញ័រនារោត្តចូលទៅមើលប្រភពប្រវត្តិ Facebook របស់អ្នកទាំងពីរអាខានោះវិសេសមានជាការជារបស់វិសេសអាទិត្យសរសេរតាមសម្បត្តិរបស់នាងនៅនោះជាការវិសេស របស់នាងដែលញ័រទៅត្រូវស្គាល់ចុះឡើងមើលការបង្ហោះបង្ហើរពីសុភមង្គលរបស់ពួកគេទាំងពីរ
ទឹកភ្នែករលីងរលោលើដល់ពិនិត្យជំនីប្រាប់ការជួបមានលើកចុងក្រោយនៅ Airport ថ្មីថ្មីនេះឃើញគាត់តាមមកមានឈ្មោះបងពិសេសតារហូតនៅពិសេសពី3ថ្ងៃនេះឃើញថ្ងៃនេះគាត់ស្លៀកសម្លៀកបំពាក់ស្អាតបាតចេញទៅជាមួយបងពិសេសទាំងប្រឡងញ៉ាងអូនណែនដល់ត្រួតអង្គុយពិចារណាតែម្នាក់ឯងអូការគិតនោះមិនខុសមែនបើអ្នកតាមទីស្រឡាញ់គ្នាហេតុបែរមកសាងសង្ឃឹមឲ្យខ្ញុំទៅនោះខ្ញុំខ្ញុំខូចចិត្តពេលមជ្ឈការបង្គាប់ពិសេសមកលឿនចិត្តខ្ញុំទេលឿនសាយពេកហើយនៅរត់យើងសឹកសួរបណ្ដាលមើលរូបថតពួកគេបណ្ដាលអាល់ប៊ុមរៀបការធ្វើអនុរោជុំកាន់ទៅខ្លាំងដែរស្ទេធើដែលចង់អរគុណមិត្តសម្លាញ់សម្រាប់ថ្ងៃកំណត់មួយនេះក៏ខ្លាចស្ទេធើទឹកនេះមិត្តមានស្វាចាស់មិនប្រភេទថ្ងៃនេះទឹកស្គាល់ល្បីអ្នកតាំងពីច្បាស់ម្នាក់ជាមិត្តល្អបំផុតម្នាក់ជាស្នាដំបូងដែលខ្ញុំនៅតែស្រឡាញ់ពេលនេះអ្នកមានសុភមង្គលលើភាពឯការរបស់ខ្ញុំមិត្តអើយសរសើរអើយទប់ទល់នឹងការជឿចាក់នេះមិនបានណារ៉ូតធ្លាក់ខ្លួនដល់ចូលឈឺគេងក្នុងទីពេទ្យដោយទុកអាកាសឲ្យគ្រីសបានភ្នាក់ស្មានៅណារ៉ូតម្ដាយខំរបស់នាងសម្រាប់ជិតមើលថែនាងដល់តទៅបានការគ្រប់គ្រងពីម្ដាយធំរបស់នារ៉ូតគ្រីសតែងតែនៅមើលថែនាងឲ្យតន់ចិត្តមិនឲ្យទាស់ចិត្តគេមិនខល់ថានាងកំពុងឈឺចាក់ពីអ្នកណារ៉ូតគ្រាន់តែដឹងថាទួលនីតិរបស់គេគឺមើលថែមនុស្សដែលគេស្រឡាញ់ព្រមចាំថ្ងៃណាមួយណារ៉ូតបាត់បែរនឹងទទួលយកគេបានតែប៉ុណ្ណោះអរគុណអ្នកទាំងអស់គ្នាដែលបានចំណាយពេលវេលាស្ដាប់ការអានរឿងរបស់ខ្ញុំខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងស្រឡាញ់ពេញចិត្តវីដេអូរបស់ខ្ញុំកុំភ្លេចជួយចូលមើលនិង Like ហើយ Share វីដេអូរបស់ខ្ញុំផងអរគុណច្រើន